អូខេអីសូមជម្រាបសួរបងប្អូនបងប្អូនក្នុងបណ្ដាសង្គមយុទ្ធនិង Facebook ជាទីរាប់អានបាទហើយថ្ងៃនេះខ្ញុំបាននឹងមកបង្រៀនបងប្អូនអំពីរបៀប download នៅ app មួយដែលយើងអាចធ្វើការណាកាត់តរូបភាពរបស់យើងបានណាហ្នឹងហើយនឹងហើយតាមពិតបើសិនជាយើងចង់រៀនអើយអំពីការកាត់តវីដេអូឬក៏បទចម្រៀងគឺយើងត្រូវតែរៀនណារៀននៅអើយពីរបៀបកាត់តរូបភាពនេះសិនណាហ្នឹងហើយដើម្បីយកទៅដាក់ក្នុងបទចម្រៀងក្នុងវីដេអូអីចឹងណាហ្នឹងហើយអូខេចឹងរបៀបដោនឡូតនៅកម្មវិធីនឹងគឺវាមានលម្អទេបងប្អូនអាចទៅរកដោនឡូតបាននៅក្នុង Play Store ណាហ្នឹងហើយដើម្បីយើងយកវាមកធ្វើជារូបភាពណាកាត់តជារូបភាពចូលទៅដាក់នៅក្នុងបទចម្រៀងណាហ្នឹងហើយអូខេចឹងបងប្អូនអើយចូលក្នុង Play Store បងប្អូនមកហ្នឹងហើយដើម្បីយើងទៅរកកម្មវិធីនឹងណាហ្នឹងហើយចុចបោកមកអូខេអូខេបន្តពីយើងចុចចូលក្នុង Play Store មកបងប្អូនមិនមិនសើវពាក្យអីឲ្យច្រើនតែញ៉ៃញ៉ៃនេះគឺដល់បងប្អូនវាយអសរ P1 នេះមកហ្នឹងហើយនេះនៅកន្លែងនេះណាហ្នឹងហើយឃើញអត់បាទនេះបាទគឺយើងវាយអសរ P ចឹងនួយមកយើងចុចសើណាហ្នឹងហើយអូខេឃើញអត់បងប្អូនអញ្ចឹងគឺវានៅខាងលើគេនេះបងប្អូនណាគឺវានៅខាងលើគេនេះគឺកម្មវិធីកាត់តរូបភាពគឺវានៅខាងលើគេនោះបាទហ្នឹងហើយអញ្ចឹងបងប្អូនអាចចុចដំឡើងបានណាចុចដំឡើងគឺបងប្អូនចុចទៅលើនឹងពណ៌មកអូខេបន្តពីបងប្អូនចុចទៅលើនឹងរួចហើយបងប្អូនមកចុចត្រង់ពាក្យថាដំឡើងណាកន្លែងនេះគឺគេដាក់ដំឡើងណាហ្នឹងហើយអូខេហ្នឹងហើយយើងចុចតើនឹងប៉មកបាទអូខេអូខេរបៀបកាប្រប្រាស់វាវាមានលម្អាតទេហ្នឹងហើយនឹងរបៀបធ្វើការភ្ជាប់ណាហ្នឹងហើយចាំខ្ញុំឲ្យវាធ្វើការដោនឡូតឲ្យពេញដំណើរឲ្យពេញសិនខ្ញុំនឹងប្រាប់ពីរបៀបភ្ជាប់វាហ្នឹងហើយអញ្ចឹងខ្ញុំសូមស្តុកវីដេអូបន្តិចណាអូខេឥឡូវវាបានពេញហើយវាកំពុងតែដំណើរការណាបងប្អូនរងចាំមួយភ្លែសិនតោះហ្នឹងហើយចាំវាពេញចាំខ្ញុំប្រាប់ពីវិធីយើយដំណើរវាហ្នឹងហើយកម្មវិធីហ្នឹងមានគេដោនឡូតប្រើច្រើនបងប្អូនហ្នឹងហើយច្រើននៅក្នុងហ្នឹងច្រើនណាគេនិយមណាកម្មវិធីហ្នឹងពេញនិយមហ្នឹងហើយខ្ញុំក៏ធ្លាប់ប្រើវារយៈពេលច្រើនឆ្នាំហើយមានមែនទៅតែប្រើដោនឡូតនេះទេប្រើវាចង់6 7ឆ្នាំគេទៅអូខេឥឡូវនេះវាបានពេញហើយបងប្អូនណាតែបន្តមកទៀតបងប្អូនអាចអើយបើចុចត្រង់កន្លែងពាក្យថាបើក៏បានបងប្អូនណានឹងឲ្យត្រង់ពាក្យថាបើក៏បាននឹងឲ្យត្រៃទៅបងប្អូននេះហ្នឹងហើយនេះអញ្ចឹងបងប្អូនចុចបែថយក្រោយសិនក៏បានហ្នឹងហើយបន្តមកទៀតបន្តមកទៀតបងប្អូនអូសវាមកអូសទៅរកម្មវិធីដែលយើងបានដំឡើងហ្នឹងគឺវានៅទៅនេះណាបងប្អូនណានេះគឺវានៅកន្លែងនេះអូខេហ្នឹងហើយគឺវានៅកន្លែងហ្នឹងអញ្ចឹងអញ្ចឹងដើម្បីធ្វើការភ្ជាប់វាបានគឺបងប្អូនស្រួលទេគឺយើងអាចភ្ជាប់ជាមួយ account Facebook ក៏បាន email របស់យើងក៏បានអញ្ចឹងបងប្អូនចុចទៅលើវាបោះមកវានឹងឲ្យយើងធ្វើការភ្ជាប់ណាហ្នឹងហើយនឹងឲ្យបន្តពីយើងចុចមកយើងត្រូវធ្វើការរងចាំតែកម្មវិធីនេះសូមបញ្ជាក់ជូនបងប្អូនថាវាត្រូវការប្រើអ៊ីនធឺណិតបងប្អូនណានឹងបើសិនជាបងប្អូនអត់មានអ៊ីនធឺណិតក៏វាអត់មានបញ្ហាទេប៉ុន្តែយើងភ្ជាប់វាមុនដំបូងគឺយើងត្រូវការប្រើអ៊ីនធឺណិតនៅបន្តមកទៀតត្រង់ចំណុចនេះវាសួរយើងថាតើយើងបង្កើត account នឹងភ្ជាប់ជាមួយអ្វីណាយើងអាចភ្ជាប់ជាមួយ Facebook ក៏បាន
Google នេះក៏បានសំខាន់គឺយើងត្រូវមានអ៊ីមែលណានឹងអញ្ចឹងឧទាហរណ៍ថាខ្ញុំភ្ជាប់ជាមួយ Google នេះណាគឺខ្ញុំភ្ជាប់ជាមួយ Google នេះគឺខ្ញុំចុចចូលក្នុង Google លោកមកចុចបកមកអូខេបន្តមកទៀតយើងធ្វើការរងចាំណាវាកំពុងធ្វើការភ្ជាប់ណា Okay, តោះមកទៀតវានឹងលោតជាផ្ទាំងបែបនេះមួយវាឲ្យជម្រើសយើងណាតើយើងគួរភ្ជាប់ជាមួយអ៊ីមែលណាចំពោះដែលបងប្អូនដែលមានអ៊ីមែលច្រើនហើយបើសិនណាបងប្អូនមានអ៊ីមែលតែមួយគឺបងប្អូនចុចចំពីលើអ៊ីមែលនេះមកនេះបើសិនឧទាហរណ៍ណាបើសិនបងប្អូនមានតែមួយ បើសិនបងប្អូនមានអ៊ីមែលច្រើនបងប្អូនគិតថាចង់ភ្ជាប់អ៊ីមែលមួយណាក៏បានស្រេចតែបងប្អូនអញ្ចឹងឧទាហរណ៍ថាខ្ញុំយកអ៊ីមែលនេះចុះណាអញ្ចឹងយើងចុចលើវាបកមកអូខេតោះមកទៀតយើងធ្វើការរងចាំណាហើយវាកំពុងដំណើរការអូខេវារៀងសំតបែបន្តិច ត្រង់កាលយើងលេខវាប៉ុន្តែយើងក៏ព្យាយាមទៅព្រោះអានេះជាផ្ទាំងទេនីចកម្មណាវាច្រើនតែមានផ្ទាំងទេនីចកម្មបើសិនជាបងប្អូនមានចង់ឲ្យមានផ្ទាំងទេនីចកម្មបងប្អូនអាចបិទវាណាអាចបិទអ៊ីនធឺណិតបានណានឹងហើយបន្តមកទៀតបងប្អូនមកចុចត្រង់នេះមកនេះសញ្ញាខ្វៃនេះចោលមកចុចសញ្ញាខ្វៃនេះចោលមកនឹងហើយ ចុចវាចោលមកនេះឃើញទេសញ្ញាខ្វៃនឹងយើងចុចវាចោលមកហ្នឹងហើយអូខេអូខេបន្តមកទៀតបងប្អូនយកពាក្យថាអនុញ្ញាតមកហ្នឹងអូខេតមកទៀតគឺវាឲ្យយើងជ្រើសរើសរូបភាពណាបងប្អូនអាចជ្រើសរើសរូបភាពទៅតកតបានណាហ្នឹងហើយ ឥឡូវឧទាហរណ៍ថាបងប្អូនចង់យកជ្រើសរើសរូបភាពគឺបងប្អូនមកចុចត្រង់កន្លែងនេះត្រង់កន្លែងខ្ញុំគូបងក្រុមហ្នឹងហើយបាញ់ព្រួយនេះមកដើម្បីទៅរករូបភាពណាចុចបកមកអូខេហ្នឹងហើយឥឡូវវាលោចូលមកត្រង់កន្លែងនេះយើងជ្រើសរើសតើរករូបភាពណាដែលយើងត្រូវការមកបងប្អូនណាហ្នឹងរូបភាពណាដែលបងប្អូនស្រឡាញ់ចូលចិត្តចង់កាត់ចង់អីចឹងណាហ្នឹងហើយ បងប្អូនអាចធ្វើវាបានណាហ្នឹងហើយអូខេឥឡូវខ្ញុំរួមមើលសិនរូបភាពណាចេះអូខេដោយឧទាហរណ៍ថាដោយរូបភាពនេះចុះឥឡូវខ្ញុំចូលរូបភាពខ្ញុំមួយនេះចុះខ្ញុំមកកាត់ណាចឹងចុចទៅលើបកមកអូខេតើបន្តទៀតបើសិនវាចេញចេះទៀតបងប្អូនមកចុចត្រង់សញ្ញាខ្វែងកន្លែងនេះចុះមកនេះតែមានតែមានសញ្ញាខ្វែងណា ចុចមកនេះសញ្ញាខ្វែងហ្នឹងបាទហ្នឹងហើយវារៀងសំតបែបន្តិចបងប្អូនណាសំតបែបរឿងផ្ទៀងទៅនេះជាកម្មវានឹងអូខេបន្តពីយើងចេញចឹងរួចហើយបងប្អូនមកអូមកខាងនេះនេះមករកពាក្យថាកត្រៃអូមកស្ដាប់ណៃមកជិះមកបងប្អូននឹងឃើញកត្រៃមួយត្រង់កន្លែងនេះកត្រៃនេះត្រង់កន្លែងនេះណា โอเคไว้ตรงอะไรเนี่ยคือยกระไตรตัวนึงจุดปอกมาโอเคบន្តមកទៀតបងប្អូនមកចុចសញ្ញាខ្វែងនឹងម្ដងទៀតណាចុចវាចោលមកហ្នឹងហើយរៀងសំតបែបន្តិចនេះសញ្ញាខ្វែងនឹងគឺបងប្អូនចុចវាមកហ្នឹងហើយបោកមក អូខេសូមមកជាទីនេះបងប្អូនអើយអាកន្លែងនេះជួការវាឲ្យយើងកាត់ជាអូតូហ្នឹងហើយពេលខ្លះវាតម្រូវឲ្យយើងកាត់អូតូហ្នឹងហើយប៉ុន្តែបើយើងភ្ជាប់វាថ្មីថ្មីអញ្ចឹងវាអត់ទាន់ឡើងអូតូឲ្យយើងទេហ្នឹងហើយតែយើងឡាយលេងវាយូរយូរទៅវានឹងឡើងអូតូឲ្យយើងណាហ្នឹងហើយអញ្ចឹងបើសិនវាឡើងចេះបងប្អូនអាយុដៃអូសណា ទេហោបងប្អូនកាត់ដើម្បីបងប្អូនអូវិញជាមកនេះគេយេអូវិញណាបើសិនវាអត់មានអូតូអូវាប្រភេទច្រើនខ្ញុំច្រើនតែប្រើអូតូបងប្អូនគឺខ្ញុំសូវប្រើអូដៃចេះវាយូរណាប្រើអូដៃចេះវាយូរអញ្ចឹងខ្ញុំភាគច្រើនគឺខ្ញុំជួយចិត្តប្រើអូតូរយជាងហ្នឹងហើយបើ
น่าได้ยังหล่อยังองจังก็สะอาดได้แต่ยังพี่จะยังเศร้าเจียปลายจะได้โปรวิวไปเต่ามาตีมองปนไว้ใจเจอสัญญาปรุงเลยนี่มั้งประชาชนมองปนเลยองจังรู้ยันนะจะจองไปเลยจังมั้งโอเคโอเคเต่ามาตีมองปนมือรูปพี่มองปนแต่เบียโดยทางเบียដាច់តណ្ណាវិខាតណ្ណាអីបងប្អូនអាចចុចចំសញ្ញារូបភ្នែកទៅនេះបាននេះកន្លែងញើនេះបងប្អូនចាំមើលខ្ញុំគួយមើលណាហ្នឹងហើយត្រង់កន្លែងនេះណាត្រង់កន្លែងនេះបាទខ្ញុំចុចទៅនឹងមកបាទចាំមើលមើលរូបឃើញវាកាត់ដៃអញ្ចឹងវាអត់ស្អាតបងប្អូនណាវាអត់ស្អាតវាអត់ស្អាតទេវាយើងកាត់ដៃអញ្ចឹងវារៀងឈិញកញ្ឈុញមកអីអញ្ចឹងណាហ្នឹងហើយជ័យបន្តមកទៀតបើសិនបងប្អូនមើលទៅវាឃើញស្អាតចឹងរួចហើយបងប្អូនមកចុចវាតែសេវត្រង់កន្លែងនេះបងប្អូនណាបងប្អូនចុចសេវត្រង់កន្លែងនេះនេះនេះឧទាហរណ៍ថារូបភាពនឹងវាស្អាតអីណាបងប្អូនមកចុចសេវត្រង់កន្លែងខ្ញុំបាញ់ព្រួយនោះមកនេះនេះនេះអន្លើនេះនេះគឺឧទាហរណ៍ទេណាតែរូបនេះវាអត់ទៅស្អាតបន្តមកទៀតបងប្អូនអាចចុចមកកន្លែងនោះម្ដងទៀតសញ្ញាព្រួយនេះសញ្ញាព្រួយនេះឃើញអត់ឃើញសញ្ញាព្រួយនៅលើគេពឿសមួយហ្នឹងនេះសញ្ញាព្រួយចុចមកបាទចុចទៅនឹងបាទចុចបកមកអូខេតទៅទៀតបងប្អូនមកយកសញ្ញាខ្វៃនេះចោលម្ដងទៀតមកបាទនឹងហើយបងប្អូនបើសិនបងប្អូនធុញរឿងតេនិកកម្មនឹងបងប្អូនអាចបិទអ៊ីនធឺណិតនៅលើទូរស័ព្ទរបស់បងប្អូនបានកុំឲ្យវាលោតផ្ទះតេនិកកម្មអញ្ញាអញ្ញាអញ្ចឹងណានឹងហើយអញ្ចឹងជិះបោះតែជួបពេលខ្លះបើសិនយើងបិទផ្ទះតេនិកកម្មវាអត់ចេញសញ្ញាអូតូយើងបងប្អូនណានឹងហើយវាអត់ចេញអូតូយើងទេនឹងហើយគឺយើងនិយាយរួមទៅយើងធ្វើល្មិចយើងប្រើរាល់ថ្ងៃទៅវាលោតហើយវាលោតអាសញ្ញាអូតូហ្នឹងត្រង់ទៅនឹងវាមានរូបក្បាលមនុស្សមួយហ្នឹងឲ្យចាំថ្ងៃណាមួយវាចេញគឺខ្ញុំបង្ហាញប្រាប់បងប្អូនណាទៅមកទៀតបងប្អូនចេញអានឹងរួចហើយបងប្អូនមកយកពាក្យត្រង់ថា save ត្រង់ខាងក្រោមនេះកន្លែងខ្ញុំគូបងកោហោនេះមកនេះនេះ save ត្រង់កន្លែងហ្នឹងមកអូខេអញ្ចឹងបងប្អូនចុចបកមកអូខេតើមកទៀតបងប្អូនយកពាក្យ save មួយទៀតមកត្រង់កន្លែងនេះនេះណាហ្នឹងហើយត្រង់កន្លែងនេះចុចទៅនឹងមួយទៀតមកបាទចុចបកមកបាទជាការស្រេចណាអានេះវាលោតមិនក៏លោតតោះហ្នឹងហើយតើមកជាផ្ទៀងទៅនេះចកម្មតើមកទៀតបងប្អូនចុចសញ្ញាខ្វែងនេះមួយចោលទៀតមកហ្នឹងហើយចុចមកបាទអូខេជាការស្រេចណាហ្នឹងហើយហើយបើសិនជាបងប្អូនគិតថាចង់ណាចង់យករូបភាពនឹងទៅដាក់ក្នុងទេសភាពណាបងប្អូនអាចធ្វើបានបងប្អូនអាចចូលមកក្នុងនឹងដូចដើមមកនេះចូលក្នុងនឹងមកហើយចុចចូលប៉ុកមកអូខេហ្នឹងហើយវាស្រួលប្រើដែរកម្មវិធីនឹងខ្ញុំប្រើវារាប់ឆ្នាំហើយវាច្រើនវាឲ្យខ្ញុំកាត់អូតូណាវាប្រើជាអូតូតើមកទៀតបងប្អូនចុចឲ្យសញ្ញាខ្វែងនេះចោលម្ដងទៀតមកនេះណានេះសញ្ញាខ្វែងនឹងចុចវាចោលមកបាទអូខេតើនេះទាំងទៅនេះចកវាមានរហូតណាអូខេតើមកទៀតអើយបងប្អូនអាចបងប្អូនអាចមកចុចត្រង់នេះត្រង់សញ្ញាបូកន្លែងនេះបងប្អូននេះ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 ត្រង់ខ្ញុំគូបងកោហមនេះនេះឃើញចុចទៅនឹងមកដើម្បីទៅរករូបភាពឬក៏ទេសភាពណាមួយដែលយើងប្រងកាត់យកទៅដាក់បត់ជារៀងអីចឹងណាយើងចុចបកមកអូខេអូខេទៅមកទៀតវានឹងលោតចេញជាផ្ទៀងបែបនេះគឺបងប្អូនមកចុចត្រង់កន្លែងនេះដូចខ្ញុំប្រាប់មុនដបូអញ្ចឹងនេះត្រង់កន្លែងនេះណានឹងហើយសញ្ញាព្រោះខ្ញុំបាញ់នឹងនេះចុចទៅនឹងបកមកបាទរួចហើយបងប្អូនអាចរករូបទេសភាពណាទៅរកទេសភាពណាមួយមកហ្នឹងហើយឥឡូវខ្ញុំទៅរកសិនអឺ
รูปมีจรานนะรูปจรานแต่ไปอดไปยาวมีแต่รูปอดไปยาวรูปอดสะอาดนะยังไงยังต้องรู้รูปเทศพิมนามุ้ยដើម្បីដាក់បង្ហាញជូនបងប្អូនណាហើយបងប្អូនអាចស្វែងយកខ្លួនឯងបន្ថែមតិចតិចទៅហ្នឹងហើយកម្មវិធីហ្នឹងគឺវាល្អមែនបងប្អូនណាគឺវារៀនសំតប៉ែនឹងផ្ទៀងនៃចកម្មនេះប៉ុន្តែបើយើងលេងយូរយូរទៅយើងយល់យើងគិតថាកម្មវិធីហ្នឹងល្អប្រើណាហ្នឹងហើយអូខេអេបាត់តាណាអូបាត់រូបនេះភាពតណអស់អូខេអូខេឧទាហរណ៍ឥឡូវនេះខ្ញុំចង់យករូបមួយនេះឧទាហរណ៍ណាឧទាហរណ៍នេះរូបមួយនេះចឹងខ្ញុំចុចចូលទៅលើវាប៉ក់មកណាអូខេតើមកទីវាលោតផ្ទៀងទៅនេះចកម្មទីគឺបងប្អូនមកចុចទៅនេះមកនេះអូ sorry ហើយនេះណាហ្នឹងហើយចុចវាចោលមកឡើយនេះហ្នឹងហើយចុចវាឃៀវាចេញមកចុចបោកមកហ្នឹងអូខេឥឡូវនេះវាលោតមកហើយគឺទៅមកទៀតបងប្អូនទៅរੂរੂណារੂដែលបងប្អូនមកកាត់មិញហ្នឹងខ្ញុំមិនដាក់បានណាហ្នឹងហើយរੂដែលបងប្អូនកាត់មិញហ្នឹងយកមកដាក់បានឥឡូវយើងមករੂរੂគឺបងប្អូនមកចុចត្រង់កន្លែងនេះណាបងប្អូនណានេះកន្លែងនេះដើម្បីរੂរੂភាពដែលយើងដាក់មិញហ្នឹងបាទចុចទៅនឹងមកនឹងនឹងឃើញរੂភាពហ៎បាទចុចប៉កមកអូខេអូខេឥឡូវនេះនេះរੂដែលយើងមកកាត់មិញហ្នឹងគឺនៅកន្លែងនេះឃើញទេនេះនៅកន្លែងនេះនេះឃើញទេអញ្ចឹងបងប្អូនចុចទៅលើប៉កមករੂនឹងវារត់មកនៅកន្លែងនេះណានេះត្រង់កន្លែងនេះណាសង្ឃើញទេតើមកទៀតបងប្អូនមកចុចត្រង់កន្លែងនេះមួយទៀតមកបាទខាងលើគេនេះមានលេខ1នេះនេះឃើញទេចុចទៅនឹងទៀតមកបាទខ្លួននឹងវារត់ទៅនេះឃើញទេនេះគេរូបភាពយើងកាត់មិញហ្នឹងបន្តមកទៀតបងប្អូនស្រឡាញ់ណាបងប្អូនជួយចិត្តដូចគេថាចង់យករូបនឹងទៅដាក់ទៅណាហ្នឹងហើយយើងដាក់តណាឧទាហរណ៍ថាខ្ញុំស្រឡាញ់ដាក់តែនេះក៏បានកន្លែងនេះក៏បានឬក៏លើចេះក៏បានឬតែនេះក៏បានស្រេចតែបងប្អូនទីណាហ្នឹងហើយអញ្ចឹងឧទាហរណ៍ថាខ្ញុំដាក់អើយតណាតែនេះចុះអញ្ចឹងខ្ញុំអូសខ្ញុំរីកហ្នឹងហើយវិធីប្រើទី1បើសិនបងប្អូនចង់ឲ្យវាធំគឺបងប្អូនមកចុចត្រង់កន្លែងនេះណាហ្នឹងហើយត្រង់កន្លែងនេះត្រង់កន្លែងនេះឃើញទេហ្នឹងហើយបងប្អូនអាចទាញវាឲ្យធំបានឃើញទេខ្ញុំមកប៉ុណ្ណាក៏បានហ្នឹងមកស្រឡាញ់ណាហ្នឹងហើយបងប្អូនទាញមកចង់ទូចទូចចង់ធំធំណាហ្នឹងហើយអូខេហ្នឹងហើយអញ្ចឹងខ្ញុំស្រឡាញ់ប៉ុណ្ណេះអញ្ចឹងខ្ញុំដាក់កន្លែងនេះចុះណាខ្ញុំដាក់ចំទៅនេះចុះហ្នឹងហើយអូខេតើមកទៀតបងប្អូនចង់សេះក៏សេះទៅបងប្អូនមានចង់សេះក៏វាមិនមែនជាបញ្ហាអីទេតើមកទៀតអើយខ្ញុំចុច save ណាខ្ញុំចុច save គឺបងប្អូនមកចុចត្រង់កន្លែងនេះដើម្បី save រូបនឹងឲ្យជាប់គឺបងប្អូនមកចុចត្រង់កន្លែងនេះណាត្រង់កន្លែងវងកោញោមគូនឹងនេះដើម្បីឲ្យរូបនឹងជាប់ណាហ្នឹងហើយចុចទៅនឹងប៉កមកអូខេជាប់ហើយឃើញអត់មានលំបាកទេហ្នឹងហើយទៅក្នុងនេះមានច្រើនបងប្អូនណាវាប្រើវាចាំមើលមេរៀនទី2ណាទី2ទី3ទី4ខ្ញុំពរីរអស់ខ្ញុំប្រាប់ឲ្យអស់បងប្អូនណាហ្នឹងហើយខ្ញុំប្រាប់ពីរបៀបប្រើប្រាស់វាល្មិចល្មិចអីចឹងណាហ្នឹងហើយគឺខ្ញុំប្រាប់ឲ្យអស់អូខេបន្តមកទៀតបងប្អូនមកចុចត្រង់កន្លែងសញ្ញាព្រួយពឿសនេះនេះណាចុចទៅនឹងមកបាទចុចបោកមកចុចបោកមកបន្តមកទៀតបងប្អូនចុចផ្ទៀងទីនេះចកម្មវាចោលមកហ្នឹងហើយនេះផ្ទៀងទីនេះចកម្មវានៅលើនេះបាទណាហ្នឹងហើយគឺបងប្អូនចុចវាចោលមកហ្នឹងហើយចុចបោកមកអូខេបន្តមកទៀតបងប្អូនមកយកពាក្យថា save ត្រង់កន្លែងនេះមកបាទត្រង់កន្លែងហ្នឹងចុច save មកបាទហើយបងប្អូនមកចុចត្រង់កន្លែងនេះមួយទៀតមក
này lấy ni mùi tiền mà chạy bọ mà chỉ cả sạch nè ok nâng này bây giờ bây giờ mà cắt rụt phiêu dân chân rùi hết mong ôn ai cho vì mà đã thời chia vật chụp riêng bàn nè này chân vật thì đã nó bọt chơi riêng chăm về lô cõi nè mong ôn nè nâng này vật thì cả đoàn lô cảm vật thì ơi ơi chưa vì nó cảm vật thì cả to rụt phiêu mình tập nâng ở lòng bà tế bạn chẳng xôm ọc con nâng xôm chơi riêng bạn Oh, sorry, check call.